ត្រីខផុយឆ្អឹងញ៉ាំជាមួយនឹងបបោសបងប្អូនប្រកាសជាឆ្ងាញ់ទៅហឺងអីត្រូវផុយឆ្អឹងបើសាច់ត្រីខនៅឡងម៊ូមូខ្លំយ៉ាងហ្នឹងចាឥឡូវនេះគឺថាអ្នកខ្ញុំធ្វើការពិសោធន៍ជូនបងប្អូនតាមម្ដងចាហើយក៏សូមអធិស្ឋានដែរដែលអ្នកខ្ញុំប្រាស់ដៃតែតេអញ្ចឹងណាចាអ្នកខ្ញុំប្រាស់ដៃតេតេនេះគឺពិសោធន៍ឲ្យបងប្អូនកាន់តែច្បាស់ឥឡូវនេះគឺអ្នកខ្ញុំយកឆ្អឹងត្រីចាដាក់លើដៃរបស់អ្នកខ្ញុំហើយគ្រាន់តែអ្នកខ្ញុំច្របាច់ដៃធ្លំធ្លំនោះឆ្អឹងត្រីបើយើងនឹងគឺ ពេលដើរញ៉ាំទៅគឺយើងញ៉ាំដៃដំណក់ចិត្តថាມັນส្លាក់ទេចានិយាយរួមទៅពេលໄດ້ដាក់ចូលหม้อបងប្អូនទាំងគ្នាគឺថាឆ្អឹងហ្នឹងឡើងរលាយតាមម្ដងចាគឺដាក់ទៅឆ្អឹងត្រីហ្នឹងគឺថាពុកផុយស្រួយញ៉ាំមែនតែនហើយបើនិយាយពីថាសាច់ត្រីវិញគឺថានៅមូខ្លំតាមម្ដងចាហើយនេះគឺថាអត់អាចចេះទេមកពីសោជួនបងប្អូនម្ដងទៀតថា ចង្អងត្រីនឹងគឺរលួយដូចនាងខ្ញុំបាននិយាយឬអត់ចា៎ឥឡូវនេះប្រសិនបើបងប្អូនចង់ដឹងពីរបៀបធ្វើនោះចា៎សូមបងប្អូនតាមដានវីដេអូមួយនេះពីដើមដល់ចប់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នាហើយមុននឹងរៀបរាប់ពីបន្តទីនោះនាងខ្ញុំសុគន្ធា Cooking ក៏សូមជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន Channel YouTube របស់នាងខ្ញុំចា៎គឺ Channel YouTube សុគន្ធា Cooking សម្រាប់គ្រឿងផ្សំយកមកខលត្រីឲ្យផ្សៃស្អឹងនោះចា៎គឺថាគ្រឿងផ្សំតិចហៃ ត្រ بية ធ្វើក៏ងាយងាយដែរចាគឺយើងមានតែអំពៅមានពេញប៉ោះទុំជោហើយនឹងបន្ថែមជាមួយនឹងទឹកអំពៅចាឥឡូវនេះមុននឹងចាប់ដើមដាក់ខត្រីគឺយើងខ្ញុំយកត្រីនឹងមកបលាក់ជាមួយនឹងគ្រឿងផ្សំសិនដើម្បីឲ្យសាច់ត្រីរបស់យើងនឹងរឿងសាច់ល្អពេលដែលយើងរំងាស់ទៅវាមិនបែកសាច់ត្រីទេដោយតែវីដេអូដើមដែលបងប្អូនឃើញចឹងគឺថាសាច់ត្រីនៅមូខ្លំតាមម្ដងក៏ប៉ុន្តែនិយាយពីថាឆ្អឹងវិញនោះគឺថារលួយតាមម្ដងចាហើយញ៉ាំគឺថាអត់ខ្វល់រឿងថាខ្លាច់ឆ្លាក់ឆ្អឹងទេ ហើយสําหรับគ្រឿងផ្សំចូលមកប្រឡាក់សាច់ត្រីនោះចាមានដូចជាប៊ីចេងម្សៅស៊ុបអំបិលខ្ទឹមសហើយនឹងម្រេចចាបន្ទាប់ពីបានដាក់គ្រឿងផ្សំទាំងអស់នោះចូលហើយក៏នឹងខ្ញុំមកច្របល់ឲ្យបានសពជាមួយនឹងត្រីបន្ទាប់មកគឺនឹងខ្ញុំផ្អាប់ទឹករយៈពេលកន្លះម៉ោងចាហើយកំឡុងពេលនៃការផ្អាប់ទឹកនេះក៏នឹងខ្ញុំមិនទុកពេលវាលាចោលដែរគឺនឹងខ្ញុំមករំលិញស្ករត្នោតតាមម្ដងចាគឺនឹងខ្ញុំមកធ្វើការរំលិញស្ករត្នោតឲ្យបានឡាយឆ្ងយជាមួយមុនសិន អីឡែងនេះខ្ញុំបានកកស្កលថ្នោតឲ្យឡើងបបាយយើងក្រងហើយចា៎ហើយសម្រាប់គ្រឿងផ្សំក៏នេះខ្ញុំមិនអាចបញ្ជាក់កំណត់ឲ្យបងប្អូនដាក់ប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះបានទេចា៎ពីព្រោះអីរួចជានីកាញ៉ាំគឺយើងញ៉ាំខុសៗគ្នាក្រាន់តែនេះខ្ញុំបង្ហាយពីរបៀបធ្វើនិងបង្ហាយពីគ្រឿងផ្សំតែប៉ុណ្ណោះឯងចា៎ហើយរួចទៀតបងប្អូនញ៉ាំរួចទៀតប្រៃខ្លាំងចា៎ប្រៃរឿងដិតឬមកកោផ្អែមរឿងដិតគឺយើងដាក់ទៅតាមចំណងចំណោចិត្តនៃការញ៉ាំរបស់យើង បន្ទាប់ពីកោស្កលថ្នោតបានឡើងពោឲ្យយើងក្រងហើយនេះខ្ញុំកោបន្ថែមជាមួយនឹងទឹកត្រីចា៎បន្ទាប់ពីស្កលថ្នោតនឹងទឹកត្រីបានពុះហើយនេះខ្ញុំកោធ្វើការបិទភ្លើងហើយក៏យកមករៀបចាស់ដាក់អំពៅនៅក្រោមបាទឆ្នាំងណាចាកុំអោយវាយឺងរងាស់ទៅវាខ្លោចដល់សាច់ត្រីចានិយាយរួមទៅក៏វាមិនខ្លោចដែរពីពួកឲ្យយើងថែមទឹករហូតអញ្ចឹងណាចាហើយពេលរងាស់នោះបងប្អូនកុំធ្វើប្រហែលឲ្យសោះចាគឺយើងត្រូវតែតាមដើមមែនតើខ្លាច់រីងទឹកទៅវាខ្លោចចាខ្លាច់ខោ បានទៅពីบ้านក្រ่าអំពៅនៅบ้านឆ្នាំងរីយរលហើយអ្នកខ្ញុំក៏រៀបសាច់ត្រីតាមម្ដងចា៎ហើយកំឡុងពេលនៃការបលត្រីប្រាប់តុងរបស់អ្នកខ្ញុំនេះគឺមានរយៈពេលចា៎កន្លះម៉ោងឬមួយក៏លឿនពីកន្លះម៉ោងក៏បានដែរបងប្អូនទាំងគ្នាចា៎ហើយសម្រាប់ត្រីគឺយើងត្រូវរៀបចា៎ឲ្យបានរៀបរយឲ្យពិព្រោះអីយើងទុកចន្លោះកណ្ដាលតែដើម្បីឲ្យទឹកពុះមកចា៎វាមានកំឡុងពុះចេញមកក្រៅកុំឲ្យប្របក ចាកុំឲ្យពេលដែលពុះមកវាប្របុកជាមួយនឹងសាច់ត្រីធ្វើឲ្យសាច់ត្រីរបស់យើងបែកអញ្ចឹងគឺយើងត្រូវតែរៀបជារងវងបែបនេះចាដើម្បីទុកឲ្យទឹកពុះមកចាដោយនេះខ្ញុំនិយាយអញ្ចឹងកុំឲ្យវាអឺបើសិនមិនឲ្យយើងចាក់ប៉ាណាប៉ាណីទៅពេលដែលពុះមកគឺវាបែកសាច់ត្រីខូចសាច់ត្រីរបស់យើងអត់ល្អទេ ហើយចំពោះការធ្វើត្រីខឲ្យផុយស្អឹងនេះក៏នាងខ្ញុំមានបទពិសោធន៍យូរឆ្នាំដែរពីព្រោះអីម្ដាយរបស់នាងខ្ញុំពីដើមឡើយនោះគឺគាត់មានមុខរបរជាអ្នកលក់បបោសត្រីខចាគាត់លក់ចូលដល់ទៅជិត20ឆ្នាំចាគាត់លក់យូរដែរអញ្ចឹងក៏មានបទពិសោធន៍នៅក្នុងការខត្រីបែបនេះហើយនាងខ្ញុំសូមមកចែកជូនបងប្អូនម្ដងទៀតពេលដែលយើងរងងាស់នោះគឺយើងរងងាស់ដោយប្រែភ្លើងតិចតិចទេអត់បង្ខំភ្លើងទេចាកាលណាដែលយើងបង្ខំភ្លើងគឺ ដូច្នេះនាងខ្ញុំមកចែកអញ្ចឹងខ្លាច់បាយសាច់ត្រីហើយកាលណាដែលបាយសាច់ត្រីហើយវានឹងចាប់ផ្ដើមคลោយប្រសិនបើយើងមានការធ្វើប្រហែលចាស់ពីពួកអីកាលណាដែលបាយសាច់ត្រីហើយសាច់ត្រីនោះគឺវាចាប់ផ្ដើមធ្លាក់ទៅខាងក្រោមហ្មងអញ្ចឹងប្រសិនបើយើងមានការធ្វើប្រហែលក្នុងការថែមទឹកនោះគឺអាចធ្វើឲ្យយើងអាចធ្វើឲ្យខរបស់យើងនឹងคลោយបានបន្ទាប់ពីនេះខ្ញុំរៀបត្រីដាក់ចូលទៅក្នុងឆ្នាំងរីករលហើយក៏នាងខ្ញុំលើកមកដាក់លើចង្ក្រានហើយនាងខ្ញុំបើកភ្លើងចាដើម្បីឲ្យទឹកស្គော်ពុះឡើងមកបានឆ្អិនស ជាសក្តិភ័យរបស់យើងនឹងបានឆ្អិនពី3រំពោះហើយក៏នឹងខ្ញុំបន្ថែមជាមួយនឹងពេញប៉ោះទុំចោហើយក៏ចាក់បន្ថែមជាមួយនឹងទឹកអំពៅបន្ទាប់ពីបានចាក់ទឹកអំពៅក៏ដូចជាបន្ថែមទឹកសចូលទៅរួយរាល់ហើយក៏នឹងខ្ញុំប្រើរយៈពេលរងហ្នឹងចាគឺរយៈពេល2ថ្ងៃក៏ប៉ុន្តែ2ថ្ងៃហ្នឹងក៏មិនថាយើងរងហ្នឹង ជាប់រហូតដែរគឺយើងចារំងាស់មកសធុទៅកបិទភ្លើងរំងាស់មកសធុទៅកបិទភ្លើងអញ្ចឹងណាចាក៏ប៉ុន្តែគឺយើងត្រូវប្រើរយៈពេលរំងាស់ហ្នឹងចារៀងយូរបន្តិចដើម្បីឲ្យសាច់ត្រីរបស់យើងហ្នឹងបានផុយឆ្អឹងឲ្យមានក្លិនឆ្ងុយទៀតបើមិនបែរយើងខខបង្ខំញ៉ាំឆ្អឹងក៏នៅរឹងសាច់ត្រីក៏នៅឆ្អាប់ដែរចាអត់មើលដូចជួយឆ្ងាញ់ទេហើយចំពោះការរំងាស់សាច់ត្រីហ្នឹងក៏យើងប្រើភ្លើងមិនខ្លាំងដែរទៅយើងប្រើភ្លើងចាខ្សោយខ្សោយទេចាបន្ទាប់មកគឺយើងដាក់ទឹកឲ្យវា ចាឥឡូវសាច់ត្រីដល់បីវាផុយចាស់ត្រីបើយើងនឹងផុយឆ្អឹងចាផុយពីក្របដល់លើតាមម្ដងដល់ដើម្បីវាផុយស្មើចាឥឡូវនេះគឺថាខរបស់អ្នកខ្ញុំឆ្អិនហើយចាបងប្អូនទាំងអស់គ្នាគឺថាមានក្លិនស្អាបទេគឺមានក្លិនឈ្ងុយវិប្រុសអីយើងរងាស់ចារហូតដល់ទៅ2ថ្ងៃចឹងគឺថាសាច់ត្រីបើយើងនឹងបាត់ស្អាបហើយឆ្អឹងផុយល្អទៀតចាពេលដែលយើងទទួលទានទៅក៏មានរសជាតិឆ្ងាញ់ផងដែរ យ៉ាងប្រសិនបើបងប្អូនចង់ញ៉ាំត្រីខឲ្យផុយឆ្អឹងមានរួចជាច់ឆ្ងាញ់គឺយើងត្រូវតែចំណាយពេលដល់ទៅ2ថ្ងៃចាប្រសិនបើយើងខប្រញាប់ញ៉ាំត្រីខឆ្អឹងក៏អត់ទាន់ផុយហើយឆ្អាបខ្លាំងចាអឺម្នាក់ខ្លះគាត់ខដាក់ម្នាស់ដាក់អីចានេះគឺជាលៀបរបស់គេផ្សេងតែរបៀបនេះខ្ញុំខនេះគឺចាខតាមបទពិសោធន៍ដែលនេះខ្ញុំធ្លាប់មានដោយម្ដាយរបស់នេះខ្ញុំក៏ធ្លាប់រូបបបោសចាចូលទៅដល់20ឆ្នាំអញ្ចឹងបទពិសោធន៍ក៏វារៀងឆ្អិនដែរអញ្ចឹងណាចា បន្ទាប់ពីនាងខ្ញុំឌុះថៃខោដាក់ចាររួយរលហើយក៏នាងខ្ញុំមកបន្ថែមជាមួយនឹងត្រកួនស្រស់ក៏ដូចជាជាមួយនឹងត្រយងចៃស្រស់ចា៎ឲ្យក៏បន្ថែមបែបត្រឹកក្បួនមែនតើនោះគឺថាឆាច់បើផ្អែមចា៎ឲ្យចំពោះឆាច់បើផ្អែមនេះក៏នាងខ្ញុំធ្វើដល់ខ្លួនឯងដែរចា៎ឲ្យក៏មិនអាចរំលងបានទេនោះគឺថាជ្រូកស្តダイបដោះចា៎លាយជាមួយនឹងផ្កាស្នោគឺថាថៃខោញ៉ាំជាមួយនឹងជ្រូកស្តダイបងប្អូនទាំងអស់គ្នាគឺថាមិនរសជាតិระดับមកតាមម្ដ ហើយការដែលនាងខ្ញុំរៀបចំបង្ហាញជូនបងប្អូននេះគឺនាងខ្ញុំរៀបចំមិនអោយខុសការពីម្ដាយរបស់នាងខ្ញុំនៅលក់បបរសត្រីខទេចា៎គ្រឿងផ្សំគាត់គឺបែបហ្នឹងចា៎គឺថាមានឈូកស дая មានអីចឹងទៅអញ្ចឹងហើយបានជាភញញ៉ាំបបរសត្រីខគាត់គឺដឹករលឹកដល់រសជាតិស្នាដៃរបស់គាត់រហូតចា៎ពួកអីញ៉ាំទៅត្រីខឆ្ងុយចា៎អត់ឆ្អាបហើយឆ្អឹងនោះឆ្អឹងត្រីនោះក៏ផុយល្អទៀត ខាងឡើយនេះវីដេអូបង្ហាយរបស់នាងខ្ញុំក៏បានមកដល់ទីប្រចាំថ្ងៃដែរនាងខ្ញុំសុគន្ធាឃុកឃីងក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានឆែកវីដេអូមួយនេះពីដំបូងដល់ចប់ជាមួយនឹងនាងខ្ញុំចា៎ជួយជាមួយនឹងនាងខ្ញុំនៅវីដេអូបង្ហាយលើកក្រោយឬក្រោយទៀត